វិធីបើកសម្ពោធវីឡាលំហលើពពកទេសភាពមាត់ទន្លេ Morgan Golden Sky តារីគួរគឺជាម្សៅលាបខ្លួនទីរក់នឹងកូម៉ានៅថ្ងៃទី3ខែតុលាឆ្នាំ2020ក្រុមហ៊ុន Morgan Group ដែលកាន់គម្រោង Morgan Invention ដែលមានផលិតផលថ្មីមួយលំដាប់កំពូលវិឡាលំហលើពពក Golden Sky បានដាក់បង្ហាញជាផ្លូវការនៅសណ្ឋាគារ Sofitel ភ្នំពេញហើយបានប្រកាសថាអគារថ្មីនឹងលេចឡើងនៅរាជធានីភ្នំពេញនៃព្រះរាជាណាចក្រកម្ពុជាបានឈានចូលយុគសម័យថ្មីនៃវិឡាលំហលើពពកក្បែរមាត់ទន្លេនៅរសៀលថ្ងៃទី3ខែតុលាឆ្នាំ2020នេះមានភ្ញៀវកិត្តិយសជាច្រើនទូទាំងពិភពលោកបានមកជួបជុំគ្នានៅក្នុងកម្មវិធីសម្ពោធបើកលក់វិឡាលំហលើពពកហើយក៏បានទទួលស្គាល់នៅផលិតផលលំដាប់ថ្នាក់កំពូលលើពិភពលោក Golden Sky នេះផងដែរអគ្គនាយកនៃក្រុមហ៊ុន Morgan លោកឌីងយុងជុនប្រធានក្រុមហ៊ុន Morgan Group អ្នកអុកញ៉ាលីយ៉ុងផាត់ប្រធានក្រុមហ៊ុន LYP Group លោកអុកញ៉ាសំអាងប្រធានធនាគារវឌ្ឍនៈ Group លោកអុកញ៉ាហាន់ខៀងប្រធានក្រុមហ៊ុន Han Sai Group លោកអុកញ៉ាសួរសារិទ្ធប្រធានក្រុមហ៊ុន Phak Wae Group លោកម៉ុនប៊ីយ៉ុងសូអគ្គនាយករងនៃធនាគារកាណាឌីយ៉ាលោកចនប្រធានសាខាភ្នំពេញនៃធនាគារឧស្សាហកម្មនិងពាណិជ្ជកម្មចិនលោកជីងជុនប្រធានសភាពាណិជ្ជកម្មចិនលោកវ៉ាងហៅប៊ីនប្រធានធនាគារចិនសាខាភ្នំពេញអ្នកនាំពាក្យនិងជាប្រធានកិត្តិយសនៃក្រុមហ៊ុន Morgan Invention បានចូលរួមព្រឹត្តិការណ៍ដ៏អស្ចារ្យនេះផងដែរបន្ទាប់ភ្ញៀវកិត្តិយសទាំងអស់បានទស្សនាវិឡាលំហលើពពកនេះបានបង្ហាញចំណាប់អារម្មណ៍ថាលំនៅឋានប្រណិតរបស់កម្ពុជាបានឈានចូលដល់យុគសម័យនៃវិឡាលំហលើពពកបានចូលរួមជាភ្ញៀវកិត្តិយសក្នុងកម្មវិធីនេះផងដែរបន្ទាប់ពីទស្សនាមើលវីដេអូបកស្រាយពីគម្រោងរួចហើយវិឡាលំហលើពពកបានបើកសម្ពោធជាផ្លូវការលោកឌីងយុងជុនអគ្គនាយកក្រុមហ៊ុន Morgan Group បានថ្លែងសន្ទរថា Morgan បានមកដល់ប្រទេសកម្ពុជានៅឆ្នាំ2008ដើម្បីអភិវឌ្ឍនិងបានចូលរួមក្នុងការសាងសង់អគារកាណាឌីយ៉ាជាន់ខ្ពស់ដំបូងបង្អស់ដែលជាអគារសំខាន់មួយនៅកម្ពុជានៅពេលនោះដោយមានការគាំទ្រពីលោកពុងខៀវសែប្រធានធនាគារកាណាឌីយ៉ាសំណង់នេះត្រូវបានបញ្ចប់ដោយជោគជ័យក្នុងអំឡុងពេលជាង10ឆ្នាំនេះលោកបានផ្ដោតលើការសាងសង់វិស្វកម្មនិងការអភិវឌ្ឍអចលនទ្រព្យអគារ Morgan Tower ត្រូវបានគេជ្រើសរើសឲ្យស្ថិតនៅចំកណ្ដាលកោះពេជ្រ OCIC នៃក្រុមហ៊ុនកាណាឌីយ៉ាការរៀបចំផែនការនិងការរចនាប្លង់អគារខ្ពស់ៗកម្ពស់210ម៉ែត្រនេះក៏ទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីក្រុមហ៊ុនកាណាឌីយ៉ាគ្រប់និងលោកពងខៀវសែផងដែរដោយត្រូវបានប្រើប្រាស់នៅចុងឆ្នាំ2021ក្រុមហ៊ុន Morgan បានបន្តរីកចម្រើននិងធ្វើមូលដ្ឋានដោយត្រូវបានប្រើប្រាស់នៅចុងឆ្នាំ2021ក្រុមហ៊ុន Morgan បានបន្តរីកចម្រើននិងធ្វើមូលដ្ឋានីយកម្មក្នុងរយៈពេល10ឆ្នាំនៃការអភិវឌ្ឍនៅកម្ពុជាបច្ចុប្បន្នក្រុមហ៊ុនមានបុគ្គលិកជិត300នាក់ដែលក្នុងនោះ 3/2ជានិយោគជិកក្នុងស្រុកជាមួយនឹងការអភិវឌ្ឍជាបន្តបន្ទាប់នៃសេដ្ឋកិច្ចពិភពលោកកម្ពុជាដែលជាតំបន់ពង្រីកថ្មីសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនៅអាស៊ីក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក៏បានទទួលការចាប់អារម្មណ៍កាន់តែខ្លាំងឡើងនៅលើពិភពលោករាជធានីភ្នំពេញកំពុងអភិវឌ្ឍទៅមុខឥតឈប់ឈររហូតបានក្លាយទៅជាទីពេញចិត្តនិងពេញនិយមបំផុតក្នុងចំណោមអ្នកទិញនិងវិនិយោគទុននៅលើពិភពលោករាជធានីភ្នំពេញបានសតានុពលខ្លាំងក្នុងការអភិវឌ្ឍជាមួយនឹងការកើនឡើងនៅកម្រិតជីវភាពរស់នៅរបស់ប្រជាជននិងបរិស្ថានលំនៅឋានប្រណិតតាមបែបប្រពៃណីដែលអាចបំពេញតម្រូវការរបស់ប្រជាជនសម្រាប់ការតាំងទីលំនៅប្រជាជននិងការរស់នៅខ្ពស់បូករួមនិងឧបករណ៍បច្ចេកទេសដ៏ល្អឥតខ្ចោះច្រើនសម្បូរបែបដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាជនលំដាប់ថ្នាក់ខ្ពស់លើពិភពលោកហើយក៏សម្រាប់ភាពជាម្ចាស់លំនៅឋានក្នុងភាពថ្លៃថ្នូរនិងបង្កើតអនាគតនៃការរស់នៅថ្មីក្រុមហ៊ុន Morgan Group បានសិក្សាអស់រយៈពេលជាច្រើនឆ្នាំដោយទទួលបានបទពិសោធន៍ក្នុងការរស់នៅបែបលំដាប់កំពូលនៅអាស៊ីអាគ្នេយ៍លើមាត់ទន្លេដ៏ល្បីល្បាញលើពិភពលោកដែលបាន
ានបង្កើតស្នាដៃដល់ Morgan Inmation ផលិតផលថ្មីគឺ Golden Sky វានឹងអាចត្រូវគេរំពឹងថានឹងអាចផ្លាស់ប្ដូររបៀបរស់នៅបែបប្រពៃណីនិងបង្កើតស្នាដៃសិល្បៈស្ថាបត្យកម្មដែលអាចបង្ហាញពីគុណតម្លៃគ្មានដែនកំណត់របស់អន្តរជាតិសូមសម្ដែងការគោរពចំពោះរាជធានីភ្នំពេញនិងបង្ហាញអនាគតនៃពិភពលោកនៅក្នុងសន្និសីទកាសែតនេះលោកអគ្គនាយកឌីងយ៉ុងជុនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឋានៈដឹកនាំរដ្ឋាភិបាលនិងភ្ញៀវរួមនឹងដៃគូមកពីគ្រប់មជ្ឈដ្ឋានដែលបានគាំទ្រយ៉ាងខ្លាំងក្លាចំពោះការអភិវឌ្ឍរបស់ក្រុមហ៊ុន Morgan អស់រយៈពេលជាយូរមកហើយស្របពេលជាមួយគ្នានេះលោកបានសម្ដែងនៅក្តីរំពឹងយ៉ាងឃ្លាវក្លារបស់ Morgan Inmation បានធ្វើបទបង្ហាញណែនាំពីវីឡា Golden Skyហើយបានបង្ហាញនៅអកំបាំងរបស់វិឡាលំហលើពពក Morgan Golden Sky មានទីតាំងស្ថិតនៅជាន់ខាងលើនៃអគារទី1នៃក្រុមហ៊ុន Morgan Inmation វាមានទីតាំងស្ថិតនៅក្នុងទីក្រុងរុងរឿងនិងកម្រមួយនៅលើច្រាំងនៃទន្លេមេគង្គដែលមានកម្ពស់រហូតដល់218ម៉ែត្រវាមានត្រឹមតែ70យូនីតប៉ុណ្ណោះសម្រាប់តែបុគ្គលដែលមានលំដាប់ឋានៈកំពូលប៉ុណ្ណោះតំបន់អគារ Golden Sky មានទំហំប្រហែល3750ម៉ែត្រការ៉េមានបន្ទប់គេង3ទៅ7បន្ទប់សមស្របសម្រាប់តម្រូវការរស់នៅរបស់អ្នកទិញផ្ទះលំដាប់ឋានៈខ្ពស់ព័ទ្ធជុំវិញដោយទន្លេមេគង្គ360ដឺក្រេវិឡា2ជាន់ដ៏ប្រណិតនៅលើពពកផ្ដល់ជូននៅទេសភាពបែបបន្ទប់ទទួលភ្ញៀវកំពស់6ម៉ែត្របង្អួចពីនឹងជន់រៀបស្មើនៃទេសភាពមាត់ទន្លេធំទូលាយចែករំលែកទៅកាន់ពិភពលោកនៃភាពទាន់សម័យនាពេលអនាគតចំណតឧត្តមភិកចៈកំពង់ផែអាងហែលទឹកលើអាកាសកាយបាស្រាក្រហមនិងបារីហ្គាក្លឹបលើអាកាសដែលរៀបចំសម្រាប់បុគ្គលលំដាប់កំពូលបង្ហាញពីរបៀបរស់នៅកំពូលរបស់បុគ្គលបន្ទប់ទទួលភ្ញៀវមានច្រកចូលដ៏ប្រណិតជណ្ដើរយន្តឯកជនដែលទៅកាន់បន្ទប់ដោយផ្ទាល់សេវាកម្មបម្រើ24ម៉ោងលំនៅឋានឆ្លាតវៃរួមបញ្ចូលទៅដោយបច្ចេកវិទ្យាទំនើបនាពេលអនាគត Golden Sky ដែលជាការច្នៃប្រឌិតបែបសម័យកាលមួយដែលនាំមកនៅយុគសម័យថ្មីនៃទេសភាពមាត់ទន្លេបានលេចចេញហើយនៅថ្ងៃនៃព្រឹត្តិការណ៍នោះផងដែរលោកព្រាបសវត្តដែលជាឯកអគ្គរដ្ឋទូតសុឆន្ទៈនៃក្រុមហ៊ុន Morgan Inmation ក៏ជាកំពូលតារាចម្រៀងនៃប្រទេសកម្ពុជាលោកព្រាបសវត្តបានអញ្ជើញមកដល់កន្លែងនោះដើម្បីប្រគំតន្ត្រីរបស់ខ្លួនផងដែរក្នុងនាមជាឯកអគ្គរដ្ឋទូតសុឆន្ទៈរបស់ក្រុមហ៊ុន Morgan Inmationលោកព្រាបសវត្តបានមានប្រសាសន៍ថាលោកពិតជាមានកិត្តិយសខ្លាំងណាស់ដែលបានក្លាយជាឯកអគ្គរដ្ឋទូតសុឆន្ទៈរបស់ក្រុមហ៊ុន Morgan Inmation ក្នុងអំឡុងពេលនៃកិច្ចសហប្រតិបត្តិការអស់រយៈពេលជាង1ឆ្នាំអគារ Morgan Inmation បានសាងសង់ឡើងហើយ Morgan គឺជាក្រុមហ៊ុនមួយដែលពោពេញទៅដោយសិល្បៈស្ថាបត្យកម្មជាមួយនឹងក្រុមហ៊ុនអចលនទ្រព្យដែលកំពុងរីកដុះដាលផ្សេងទៀតហើយក្រុមហ៊ុនក៏ចាប់ផ្ដើមគម្រោងអភិវឌ្ឍអចលនទ្រព្យជាច្រើនទៀតដែលមានផលិតផលលំនៅឋានប្រភេទផ្សេងៗគ្នាជាច្រើនដែលមានភាពច្នៃប្រឌិតបំផុតនៅក្នុងប្រទេសកម្ពុជាខ្ញុំសង្ឃឹមថានៅថ្ងៃខាងមុខទៀត Morgan នឹងប្រកាន់ភ្ជាប់នូវការអភិវឌ្ឍរបស់ខ្លួននិងបង្កើតបរិយាកាសរស់នៅឲ្យកាន់តែល្អប្រសើរនិងមានសេវាកម្មការរស់នៅដ៏ល្អឥតខ្ចោះសម្រាប់ប្រជាជនកម្ពុជានិងប្រជាជនមកពីទូទាំងពិភពលោកដែលមកប្រមូលផ្ដុំគ្នានៅកម្ពុជាយុគសម័យនៃការផ្លាស់ប្ដូរលំនៅឋានចំណាស់ទៅជាលំនៅឋានមាត់ទន្លេលើពពកចាប់ផ្ដើមបើកដួចជាផ្លូវការហើយបន្ទាប់ពីការដាក់បង្ហាញផលិតផល Golden Sky អ្នកគ្រប់គ្រងនិងភ្ញៀវបាននាំគ្នាធ្វើដំណើររួមគ្នាដើម្បីបង្ហាញនៅភាពអស្ចារ្យនៃMorgan Inmation Golden Sky ឆាកខាងក្រោមឮសូរតែសូរសំឡេងទះដៃដែលធ្វើឲ្យបរិយាកាសកាន់តែអ៊ូអរនិងកម្មវិធីចាក់គ្រាប់ខ្សាច់មាសហូរកាត់
ផ្លាក logo ថ្មីដែលបង្កើតបានជាទស្សនីយភាពដ៏អស្ចារ្យនៅលើឆាកត្រង់ចំណុចនេះការបង្ហាញខ្លួនជាផ្លូវការរបស់ Golden Sky បង្ហាញថាលំនៅឋានប្រណិតរបស់ប្រជាជនកម្ពុជាបានឈានចូលដល់យុគសម័យនៃវិឡាលំហលើពពកបន្ទាប់មកពិធីជប់លៀងបានបើកជាផ្លូវការហើយភ្ញៀវកិត្តិយសទាំងអស់បានផ្លាស់ប្ដូរបបពិសោធន៍នៃការរស់នៅហើយក៏បានចែករំលែកនៅបបពិសោធន៍ផ្ទាល់ខ្លួនផងដែរ Morgan បានប្រើសមត្ថភាពពិតប្រាកដរបស់ខ្លួនអស់រយៈពេល12ឆ្នាំក្នុងការបំពេញក្តីស្រមៃនេះឆ្លងកាត់ប្រវត្តិនៃការអភិវឌ្ឍរបស់ក្រុមហ៊ុន Morgan Group អ្វីដែលបានកត់សម្គាល់គឺការសាងសង់និងការកើនឡើងនៃសំណង់អគារនៃទីក្រុងរបស់ប្រទេសកម្ពុជាមជ្ឈមណ្ឌល Morgan TowerMorgan In Motion, Morgan New City Wall និងការងារស្ថាបត្យកម្មកម្រិតខ្ពស់ជាច្រើនទៀតដែលភ្ជាប់សំណង់ទីក្រុងហើយគ្របដណ្ដប់លើបរិបទចម្រុះនៃការិយាល័យជំនួញសំណង់លំនៅឋានការប្រើប្រាស់ពាណិជ្ជកម្ម Morgan ឃើញថាតម្រូវការរបស់ទីក្រុងជាមួយនឹងទស្សនវិស័យអន្តរជាតិដែលស្ពុះទៅមុខបង្ហាញពីចំណុចកំពូលនៃទីប្រជុំជនជាមួយនឹងស្ថាបត្យកម្មនិងតម្រូវការរបស់ប្រជាជនក្នុងការស្វែងរកការបង្កើតលំនៅឋានថ្មីសម្រាប់ការតាំងទីលំនៅរបស់មនុស្សនាពេលអនាគតការដាក់ឲ្យដំណើរការរបស់ Morgan Golden Sky នឹងក្លាយជាចំណុចចាប់ផ្ដើមថ្មីមួយសម្រាប់ Morgan ហើយបានបង្ហាញពីការមកដល់នៃយុគសម័យលំនៅឋានប្រណិតនៅមាត់ទន្លេរបស់ប្រទេសកម្ពុជាសម្រាប់សម័យកាលនិងសម្រាប់ទីក្រុង Morgan In Motionត្រូវបានចាក់ឫសនៅក្នុងបេះដូងនៃទីក្រុងហើយ Morgan In MotionGolden Sky នឹងកាន់តែអស្ចារ្យបន្ទាប់ពីបានស្វែងយល់អស់ជាច្រើនឆ្នាំយើងក៏អាចមើលឃើញអនាគតដ៏ភ្លឺស្វាងនៃគម្រោងផងដែរ Morgan In Motion មានទំហំប្រហែល 3,750 ម៉ែត្រការ៉េវិឡាលំហលើពពកមានតែ70យូនីតតែប៉ុណ្ណោះចំនួនការកក់មានកំណត់ខ្ញុំបាទសំណាងពីទូទៅអនឡាញ TNM ហើយយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជា